ជម្រាបសួរបងប្អូនក្នុងស្រុកនិងក្រៅស្រុកជាអ្នករលឹកជាទីគោរពខ្ញុំបាទក្នុងបតាតំណាងរាស្ត្រថ្ងៃនេះបានមកជួបនៅបងប្អូនយើងសកម្មជនយើងនៅជាទីប្រឹក្សាជាជាប់នៅខាងបោះឆ្នោតពីថ្ងៃ4ខែមិថុនាពីប៉ុណ្ណឹងពេលខាងមុននេះបានជាប់ជាជំទប់ទី1គឺតែក្មួយហັດសុភីហើយនឹងសមាជិកសមាជិកាយើងមានណាខ្លះចិត្តណាទៀតប្រហែលទៀតទៀតអត់ទៅមកដល់ហើយបាទនិយាយតែប៉ុណ្្នឹងបាទប៉ុណ្្នឹងតែប៉ុណ្្នឹងសកម្មគេសកម្មប៉ុណ្្នឹងសមាជិកាមានមកទៀតទេអត់បានមកហើយអត់បានមកក៏បានឡើងជាប់នឹងហើយអញ្ចឹងណែថ្ងៃនេះខ្ញុំបានធ្វើការអរគុណនឹងបងអូនតាន់សិផាន់ហើយជា10ថ្ងៃមុននេះនៅខាងឧតកីនៅកន្លែងមួយទៀតប៉ុន្តែក្មួយមិនបានមកចូលរួមក្មួយជំទប់ទី1ផាត់សុភីនេះដោយសារជាប់រៀនខាងណែសុំហាប់តៃគេបង្រៀននៅបាវលគេជុំនៅបាវលយើងនៅសុកថ្មគោលអញ្ចឹងបានថ្ងៃនេះបានមកជាសូមសរសើរចៃការអបអសាទូនៅនឹងណែក្មួយផាត់សុភីដែលកាន់ជាជំទប់ទី1នៅខាងខុមឧតកីទីខុមធំមានមកដំណប់អាសនៈយើងបាន6ចាគឺអាពីដើមប្រហែល2012ប្រហែលអាសនៈតែ3ទេយើងពី3ទៅ6ដូច្នេះយើងបានមានខុមផងបានជំទប់ផងទី1ផងហើយនឹងសមាជិកា4នាក់ទៀតខ្ញុំចង់ឲ្យក្មួយនៃផាត់សុភីនេះជារឿងអវ័យចែកដនអវ័យបានមកចូលរួមមកខែនៅសម្រាប់យើងដាក់វិក្កាបត្រឧតកីនេះព្រោះយើងខ្វះនៅយុវជនណាយធម្មពលថ្ងៃមួយទៅបានខ្ញុំបានបុតរនតែជាប្រធានប្រតិបត្តិស្រុកណាយបានប្រាប់ខ្ញុំថាមានយុវជនវិជ្ជាយុវជនចឹងផាត់សុភីនេះដែលយើងអាចដាក់ទី2បានមិនមានជាការស្នុកទេព្រោះថ្មីក៏មួយបានធ្វើការជាសកម្មនៅសើធ្វើការរកខែក៏ដោយប៉ុន្តែប្រជាតដាក់ទី2នេះគឺប្របាក់ប៉ុន្តែដល់ខ្ញុំបានជាមួយបុរាណជួបឃើញថាវាមានទឹកដមនិស័យនឹងគ្នាក៏បានសម្រេចដូចថ្ងៃនេះយើងទាំងអស់ហើយនឹងជាមួយនឹងសក្ការីខ្ញុំអ្នកដែលជាអ្នកជំនាញអ្នកដែលចំណិតខ្ញុំមកពីខាងឯភ្នំដូចជាអ្នកបងអូនចាប់ផ្សេងប្រធានក្រុមការងារបុតរនយើងដឹងហើយជាក្បាលធានផងអ្នកបាត់ស្រុកមកគោលដែលជា7លើ10ខុតសវ័យដែលបាន5លើ7នៅខាងឯភ្នំគឺតែយើងដើរគួសំនៅសកម្មជនយើងដែលបានជាប់ឆ្នោតនៅក្នុងខេត្តបាត់ដំបងនេះដូចគេខ្ញុំសូមឲ្យក្មួយផាត់សុភីនិយាយទៅត្រួសហាត់អ្វីក៏បានសម្ដេចចិត្តមកដាក់បេក្ខភាពក្នុងកលតិសៈវិមិច្ឆហើយសូមអញ្ជើញដើម្បីត្រាប់បងប្អូនយើងដែលក្នុងគ្រួសារសង្គមជាតិយើងក្នុងសុខនិងសារសុខអញ្ជើញខាងនោះបាទជាដំបូងខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនដែលនៅតាមបណ្ដាញ Facebook ដែលនៅខាងក្រៅប្រទេសនិងក្នុងប្រទេសផងដែរអ្វីដែលជាមូលហេតុដែលនាំឲ្យខ្ញុំចូលបានឈានដល់ការចាប់ផ្ដើមថ្ងៃនេះគឺត
បងឡើងគឺឆន្ទៈរបស់ខ្ញុំគឺចង់ចូលតែម្ដងចង់ចូលតែម្ដងហើយនៅពេលហ្នឹងគឺខាងកុមោទគីយើងក៏ដូចជាលោកសិផានជាមួយនឹងលោកមុតក្រាំផងដែរគាត់ខ្វះអ្នកសង្កេតការសង្កេតការហ្នឹងគឺសង្កេតការចុះឈ្មោះរបស់ឆ្នោតការហ្នឹងគេស្រាវរើនឹងវិញអញ្ចឹងគាត់ខ្វះអញ្ចឹងខ្ញុំក៏ស្ម័គ្រចិត្តចូលដោយមិនមានលុយប្រាក់កាក់ទេខ្ញុំគឺរយៈពេល3ខែហ្នឹងគឺខ្ញុំចុះជាប់រហូតហើយដោយសារមានកូនមានផងក៏យកកូនទៅតាមអញ្ចឹងយកកូនទៅតាមព្រោះដោយសារមានទឹកចិត្តមួយដែរបាទស្រឡាញ់ប្រទេសកម្ពុជាចង់មានការផ្លាស់ប្ដូរអញ្ចឹងក៏សុខចិត្តថាយកកូនទៅតាមបានណាកូនយកអីផងក៏សុខចិត្តទ្រាំស្អីដល់កូនបាទហើយតាំងពីនឹងមកក៏ខាងលោកប្រធានរដ្ឋបាលគុកហើយនឹងលោកពុរ៉ានហ្នឹងក៏ឃើញកម្មភាពខ្ញុំឃើញថាដូចថាអាចបាទយូរមកធ្វើការក៏ដូចជាធ្វើការជាមួយគាត់បានអញ្ចឹងទៅគាត់ក៏បានសម្ដែងខ្ញុំដាក់ខ្ញុំជាបេក្ខភាពបាទបេក្ខភាពជាលេខ2បាទតែក៏មានការប្របាក់ដែរត្រង់មកលេខ2ហ្នឹងបាទហើយតាំងពីនឹងមកក៏ប្រឹងធ្វើការអស់លទ្ធភាពមិនគិតពេលវេលាអត់មិនគិតអីកូនចៅអីជាចាំរហូតដល់មានថ្ងៃនេះរហូតដល់កុំអូទីយើងទទួលបាន6អាសនៈអស់6អាសនៈអញ្ចឹងនៅលើ11អញ្ចឹងធ្វើឲ្យកុំអូទីយើងជាប់ខាងគណៈបសុគ្រោះជាតិយើងរហូតដល់អត់ដល់សប្តាហ៍នេះបាទសូមបន្ថែមគឺមិនមែនគ្រាន់6បានឈ្នះជាង500សម្លេងខោអូទីនេះហើយពេលឱកាសនោះក្មួយផាត់សុភីក៏មានបញ្ហាតខ្លួនទេគ្រួសារណាស់ដូចគេនេះគឺថាតរតសួរពេលនឹងខំអំណត់គឺបំភ្លេចមិនបំភ្លេចទេពុះពៀនៅពេលនេះហើយគេបានបានជួបពេលនឹងមួយខែជាងមុនថ្ងៃបោះឆ្នោតនឹងដាក់ពេកភាពនឹងគេបានមកជួបផុតសុភីនឹងលើកទឹកចិត្តថារឿងប្រទេសជាតិទៅមុខសូមឲ្យការនឹងយើងជួយអបធម្មឲ្យការរស់របស់អ្នកក្មួយផុតសុភីបានរយៈដើម្បីនឹងឲ្យបោះឆ្នោតជាប់ជោគជ័យដល់ត្រចះត្រចង់ឃើញថាយើងធ្វើត្រូវយើងមានបេក្ខជនខជុវជនស្រីប្រុសប៉ុន្តែយើងត្រូវរើសរៀបការចង់ងើបហើយប៉ុន្តែយើងថ្នាក់ឃុំថ្នាក់ខេត្តឬមួយថ្នាក់ជាតិមិនទៅរកឆ្កឹះកកាយឲ្យលើកទឹកចិត្តដូចជាក្មួយផាត់សុភីទេពេលនេះយើងក៏អាចបបាក់มันអាចមានបេក្ខភាពល្អហើយនឹងអាចឈ្នះឃុំដោយយើងបានទទួលនៅពីខែ4ខែ6នេះបានរហូតដល់49យើងខំអស់ចិត្តហើយប៉ុន្តែថវិកាខ្ញុំបាទជាមួយសហការីខ្ញុំបាទនេះហើយពេលវេលាយើងក៏តិចដែរធ្វើអស់សមត្ថភាពបញ្ជីមានរៀនរបស់យើងហើយដើម្បីនឹងបោះសភាហើយប្រសិទ្ធភាព2018ខាងមុខសូមអរគុណណាដែលយើងជួយទុកដាក់ស្ដាប់ខ្ញុំបាទហើយនឹងគ្រាទាំងអស់អរគុណ